สวัสดีบ่าวๆทั้งหลายคณีฝากกลุ่มสาธิตใหม่มากันวิดีโอเรียนกีตาร์ชมวยคณีให้ในក្នុងวิดีโอนี้ผมได้คณีខ្ញុំមានលំហាត់ 3 ក្នុងការអនុវត្តវាចង្វាក់កីតាជាមួយគ្នាហើយខ្ញុំព្យាយាមធ្វើយឺតៗមួយៗដើម្បីបងប្អូនអាចនឹងចាប់តាន់អូខេតោះកុំឲ្យខាតពេលសូមមើលមកកាន់លំហាត់ទី1លើស្គ្រីនទាំងអស់គ្នាលំហាត់ទី1នេះ សូមអរគុណមើលទៅលើអសអាប់ដោនដែរដើម្បីងាយស្រួលអញ្ចឹងដោនគឺយើងវាយចុះក្រោមអាប់យើងវាយឡើងលើនេះអញ្ចឹងដោនអាប់អូខេអញ្ចឹងលំហាត់ទី1នេះសូមធ្វើតាមជាមួយទាំងអស់គ្នាជាមួយមានដោនដោនអាប់ដោនអូខេហើយយើងសម្រាប់ចោលមកពេល ចឹងនៅក្នុងលំហាត់ទី1នេះគឺប៉ណ្ណឹងឯងមិនយ៉ាប់ទេតែសម្រាប់អ្នកដែលរៀនដំបូងក៏អត់ទាន់ស្ទាត់ដែរក៏មិនមែនជាការងាយស្រួលមិនដែរអញ្ចឹងសូមព្យាយាមអនុវត្តតាមច្រើនសូមមើលមកកាន់លំហាត់ទី2ជាមួយគ្នាបន្តទៀតលំហាត់ទី2នេះគឺយើងវាយអញ្ចេះមានពាក្យ តាមបន្ទាប់ទី2 down down up up down បន្ទាប់ទី2 ម្ដងទៀត down down up up down តោះនេះធ្វើឲ្យពេញ down down up down up down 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 up up down តោះសាកល្បងជាមួយគ្នា down down ลำหัดที่ปีมีนปนังส่งพี่ยิมอ่านวัดมือเพียเต๋อะไรเด้ส่งต่อเตอร์ลำหัดที่ใบลำหัดที่ใบคือยังทัวร์ได้ใช่ไหมดอนอัพดอนอัพดอนดอนโอเคมีนดอนอัพดอนอัพดอนดอนอัพดอนอัพดอนให้ยังตระจอลมุ้ยจบลำหัดที่ปีดอนอัพ ลอตที่ปีมาทีด down down up ต่อมาทีดปีตะโบงมา down up down up down down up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  down down up down up โอเคต่อยิงสายลูกบอลมือเพลย์ down up down up down down up អរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយសង្ឃឹមថាបងប្អូនទាំងគ្នាចាប់បានហើយអនុវត្តបានចេះទាំងអស់គ្នានៅក្នុងលំហាត់មួយនេះអរគុណច្រើនហើយមុននឹងចាក់ចេញពីវីដេអូនេះសូមកុំភ្លេចចុច subscribe ហើយ like ក៏ដូចជាខមមិនបើសិនជាមានចម្ងល់នៅក្នុងវីដេអូរបស់ខ្ញុំផងដែរអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតអរគុណជម្រាបលាទាំងអស់គ្នា